សូមគោរពជំរាបសួរប្រិមត្តទូរទស្សន៍កញ្ចុងជាទីគោរពនិងជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធីព័ត៌មានអាស៊ីគណៈយប់នេះនៅរាត្រីថ្ងៃសុក្រទី28ប្រាំបួនខែធ្នូឆ្នាំ2023បទមាននៅក្នុងបទប្បញ្ញត្តិនៅក្នុងរាត្រីនេះមាននាយខ្ញុំយ៉ាងសិនុជាមួយចៅបងវត្តីដែលនៅថ្ងៃនេះយកខ្ញុំទាំងពីរនាក់នឹងធ្វើការបញ្ជូនលោកអ្នកនៅផ្ទះការព័ត៌មានជុំជាច្រើនចំណុចក្នុងរាត្រីនេះពាក់ព័ន្ធទៅនឹងប្រសាសន៍
sống khăn phòng đài. Chà, đôi dương bắt đầm, bộ rộng miền chìa đầm bốn, tệ tôn tờ nâng xâm đạch thập ở đây bình chạy thá. Vì miền chìa sang sòng lớn, đâm bây chìa nì mật rụp nấy xôn tiệp hiếp bên mên đâm bây lực đâm cáo bốc cô nà tì. អបអរសាទរខួបលើកទី25ឆ្នាំនៃការបញ្ចប់សង្គ្រាមស៊ីវិលនៅកម្ពុជានាព្រឹកថ្ងៃទី28ខែធ្នូឆ្នាំ2023សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានថ្លែងថាវិមានឈ្នះឈ្នះគឺសាងសង់ឡើងដើម្បីខ្មែរទាំងអស់គ្នានិងជានិមិត្តរូបនៃសន្តិភាពនៅលើទឹកដីដ៏បវរបស់យើង សម្តេចធិបតីហ៊ុនម៉ាណែតបានថ្លែងថាវិមានឈ្នះឈ្នះសាងសង់ឡើងមិនមែនសម្រាប់លើកដំកើងអ្នកណាឬក្រុមណាទេវិមានឈ្នះឈ្នះសាងសង់ឡើងទុកជាតាក់តាំងប្រវត្តិសាស្ត្រឲ្យក្មេងជំនាន់ក្រោយបានយល់ដឹងពីប្រវត្តិសាស្ត្រសម្តេចធិបតីបន្តថានយោបាយឈ្នះឈ្នះគឺការចេញពីការដាក់ចេញនូវគោលនយោបាយដ៏ឆ្លៀវវៃនិងប្រកបប្រជារបស់សម្តេចតេជោហ៊ុនសែនដែលជាស្ថាបនិកនិងជារដ្ឋបុរសឯងដែលមានការចូលរួមដោយស្មោះត្រង់របស់
ຈັ່ງສູ່ຖ້າວິມຽນຊິນະຊິນະສອງດໍາໃບອີ່ວິມຽນຊິນະຊິນະສອງຈຽນນິມິດຕະຮູບໃນຄ້ໄມ້ຕັ້ງອອກຄະນີສອງຈຽນນິມິດຕະຮູບໃນສັນຕິພິບໃຫ້ສູ່ຖ້າຄ້ໄມ້ນາໄດ້ມັນຈ້ອງບານສັນຕິພິບຈັ່ງແຕງອອກຄະນີປະກາດຈະຈ້ອງບານການບັນຈອບສະຄຣີບປັດຈ້ອງឲ្យເວດດີໃຫ້ ຈັ່ງບັນໃດຖ້າວິມຽນຊິນະຊິນະນີ້ສອງດໍາໃບອີ່ສອງດໍາໃບຄ້ໄມ້ແຕງອອກຄະນີນີ້ຄືຊິອໄວໄດ້ສໍາຄັນຈະການອອບອໍສາໂຕໃນສະບັດຕະພໍໄດ້ເຈິງບານຮ່ວມຄະນີສໍາເລັດບານຄົບພຽກກີ້ຄ້ໄມ້ຕັ້ງອອກກະໂດຍຈະການລົມລຶກໃນປະຫວັດສາດຂອງເຈິງດໍາໃບឲ្យກູນຄ້ໄມ້ຈຳນວນຂ້າຍຈອງຈໍາອັນປີດໍາໄລໃນສັນຕິພິບປິຕະຕະພິບຈະສໃດໃນປະຫວັດສາດຂອງເຈິງ បើយើងមិនចាំប្រវត្តិសាស្ត្រយើងដើរទៅមុខមិនបានទេយើងវង្វេងយើងត្រូវមានអត្តសញ្ញាណនិងអត្តសញ្ញាណប្រវត្តិសាស្ត្រមួយដែលច្បាស់លាស់ហើយដូច្នេះការស្រាវជ្រាវការចងក្រងនិងកសាងនៅវិមានឈ្នះឈ្នះការចងក្រងឯកសារផ្សេងៗដើម្បីផ្សព្វផ្សាយដើម្បីកូនខ្មែរចម្រើនក្រោយបានរៀនសូត្រ ក៏ដោយការរៀបចំនៅតំបន់ប្រវត្តិសាស្ត្រយោធាផ្សេងៗគឺជាទឹកតាំងសំខាន់ណាស់អញ្ចឹងសូមបញ្ជាក់វិមានឈ្នះឈ្នះនេះមិនមែនសម្រាប់លើកដង្កើងអ្នកណាឬក្រុមណាតែប្រព័ន្ធទូទៅតែសម្រាប់កាត់សម្គាល់កាត់ត្រាដឹកទុកជាសក្តិភាពដឹកទឹកតាំងឲ្យកូនខ្មែរទាំងអស់ទៅភៀវជាទាំងអន្តរជាតិទាំងអស់បានឃើញនៅដំណើរការប្រវត្តិសាស្ត្ររបស់យើងអញ្ចឹងបើសួរថាតើ វិមានឈ្នះឈ្នះសង់ដើម្បីអីគឺសង់ដើម្បីយើងទាំងអស់គ្នានិមិត្តរូបនៃសន្តិភាពនៅលើទឹកដីដ៏បវររបស់យើងហើយឲ្យសន្តិភាពនេះបន្តនៅរៀងរហូតដើម្បីយើងធានានៅការអភិវឌ្ឍនៃប្រទេសជាតិរបស់យើងសូមជម្រាបថាការរៀបចំប្រារព្ធខួបលើកទី25នៃការបញ្ចប់សង្គ្រាមស៊ីវិលនៅកម្ពុជានិងការអនុវត្តប្រកបដោយជោគជ័យនយោបាយឈ្នះឈ្នះ ជាការចងចាំនៅការបញ្ចប់សង្គ្រាមស៊ីវិលទាំងស្រុងនៅកម្ពុជានាំមកនូវសន្តិភាពនិងឯកភាពជាតិពេញលេញនិងការអភិវឌ្ឍប្រទេសជាតិមកដល់សព្វថ្ងៃនេះចំពោះព្រឹត្តិការណ៍នេះស្របជាមួយ
ควบปรำฉน้ำในก้าก่อสร้างวิเมียนชนะชนะได้เชี่ยสำนำประวัติศาสตร์ดำใบรมเลิกได้ไปเรียบเพียบนังก้นดำไหลในนโยบายชนะชนะได้บ้านปฏิบดำหลังได้สำได้ได้โจหุ่นแสนได้เชี่ยสถาปนักนังเชี่ยมกติไอสันติเพียบนังเชี่ยมกติไอสันติเพียบนังเชี่ยแนวบังการก้าหยุดดังปีประวัติศาสตร์เจียนังสมารถได้สร้างเชี่ยมิตรภูมิขนองก้าบรรทออไทยรัสซาสันติซอกนังอภิวัตเจียนมิตรภูมิประกาศนี้นังเรียบจำระยะเปิดใบไงในไงตีมาเพลิดเพลินบุญสามซับ สามมวยแคทนูชนะปีป้อนมาไปใบดำเนินการวิธีสำคัญสำคัญโดยเจียอ๊อฟอสัตโต้ควบเลือกตีมาไปปั๊มในติวีนโยบายชนะชนะหนึ่งควบปรำชนะในการสั่งสังวิเมียนชนะชนะ